ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងតារាសម្ដែងប្រុសល្បីឈ្មោះរបស់ជប៉ុនដែលមានឈ្មោះថា Akira Kubodera បានស្លាប់បាត់បង់ជីវិតនៅពេលបញ្ជូនទៅដល់មន្ទីរពេទ្យខណៈមូលហេតុនៃការស្លាប់របស់តារាប្រុសវ័យ41ឆ្នាំរូបនេះត្រូវបានប៉ូលីសសន្និដ្ឋានថាដោយសារការធ្វើអតិឃាតខ្លួនឯង តារាសម្ដែងប្រុសជនជាតិជប៉ុនដែលមានឈ្មោះថា Akira Kubodera ដែលទទួលបានប្រជាប្រិយភាពខ្លាំងតាមរយៈសម្ដែងរឿងដែលមានចំណងជើងថា Pretty Guardian Solomon បានស្លាប់បាត់បង់ជីវិតបន្ទាប់ពីត្រូវបានបញ្ជូនទៅដល់មន្ទីរពេទ្យខណៈមូលហេតុនៃការស្លាប់របស់តារាវ័យ41ឆ្នាំរូបនេះត្រូវបានប៉ូលីសសន្និដ្ឋានថាជាការធ្វើអតិឃាតខ្លួនឯងនេះបញ្ជាក់តាមការចេញផ្សាយរបស់សារព័ត៌មាន Straits Times នៅថ្ងៃទី 6 ខែវិច្ឆិកាឆ្នាំ 2020ក្រុមការងាររបស់តារាប្រុសអាគីរ៉ាគូបូដេរ៉ាបានបញ្ជាក់ប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកកាលពីថ្ងៃសៅរ៍កន្លងទៅនេះថាការស្លាប់របស់តារារូបនេះហាក់បីដូចជាលឿនពេកហើយដែលធ្វើឲ្យក្រុមគ្រួសារនិងក្រុមការងារធ្វើចិត្តមិនបាននោះទេ គូបូដេរ៉ាត្រូវបានប្រទះឃើញដេកសន្លប់បាត់បង់ស្មារតីក្នុងផ្ទះរបស់លោកដែលស្ថិតនៅទីក្រុងតូក្យូកាលពីថ្ងៃសុក្រទី 13ខែវិច្ឆិកានិងបានទទួលមរណភាពនៅពេលបញ្ជូនទៅដល់មន្ទីរពេទ្យបើយោងតាមការស៊ើបអង្កេតបឋមរបស់មន្ត្រីប៉ូលីសបានបង្ហាញថាការស្លាប់របស់តារាប្រុសរូបនេះទំនងជាដោយសារការធ្វើអតិឃាតខ្លួនឯងតារាសម្ដែងប្រុសគូបូដេរ៉ាបានចាប់កំណើតនៅក្នុងថ្មថ្លើងនៅទីក្រុងតូក្យូលោកបានចាប់អាជីពជាតារាបង្ហ
ឆ្នាំ2003លោកបានចាប់យកអាជីពជាតារាសម្ដែងបន្ថែមទៀតនៅគ្រានោះបានធ្វើឲ្យលោកកាន់តែមានប្រជាប្រិយភាពនិងមានភាពល្បីល្បាញបន្ថែមក្រោយពីចូលរួមសម្ដែងជាតួអង្គគូនីនៅក្នុងរឿងភីធីហ្គាដៀនអសិលមូនក្នុងឆ្នាំ2003ដល់ឆ្នាំ2004